ចាឥឡូវយើងនឹងសិក្សាបន្តទៀតអំបញ្ញមិញគឺបានលើកឡើងពីក្នុងបញ្ញករវត្ថុទាំង10ដល់ចំណុចដែលថាបុណ្យសម្រេចដោយការកោតក្រែងកោតក្រែងគោរពបូជា ចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃកោតក្រែងគោរពចំពោះមេដាបេដាគ្រូអាចារ្យប្រធាចារ្យចាស់វ័យចំណាស់ក៏ដូចជាអ្នករក្សាសិលគោរពមនុស្សដែលមានគុណសម្បត្តិគោរពមេចវាយនាយគោរពអ្នកដឹកនាំប្រទេសដែលមានគុណបំដាច់ក្នុងការកសាងប្រទេសជាតិជាដើមមួយទៀតបុណ្យកើតពីអីបុណ្យសម្រេចកើតអំពីការខ្នះខ្នែងជួយគ្នាណាគោរពបូជាអបជាយណៈដល់តែខ្នះខ្នែងហៅថាវិយាវិជ្ជៈវិយាវិជ្ជមយៈហ្នឹងណាចឹងក្នុងខណៈដែលយើងរស់នៅជាមួយគ្នាមនុស្សលោកក្នុងសង្គមគ្រួសារក៏ដូចគ្នាដែរក្នុងប្រទេសក៏ដូចគ្នាដែរត្រូវចេះគោរពតួនាទីភារកិច្ចគោរពតួនាទីភារកិច្ចរបស់ខ្លួននិងចេះជួយគ្នាទៅវិញទៅមកនៅខ្នះខ្នែងជួយគ្នាដូចជាលោកគ្រូអ្នកគ្រូមានតួនាទីបរិញ្ញាក្មេងចឹងក៏ត្រូវខ្នះខ្នែងជួយផ្ដល់ចំណេះវិជ្ជាឲ្យទៅក្មេងឲ្យបានល្អយ៉ាដោយសុទ្ធតែចិត្តកុំគិតតែខ្លាចកូនសិស្សនឹងចេះជាងខ្លួនឯងត្រូវឲ្យចំណេះវិជ្ជាទៅគេហើយត្រូវឲ្យភាពថ្លៃថ្នូរទៅគេគេចេះដឹងគួរសមគ្រប់បែបយ៉ាងចាហើយដូចជាយើងជាម្ដាយត្រូវខ្នះខ្នែងក្នុងការជួយចិញ្ចឹមកូនថែសំកូនឯកូនក៏ខ្នះខ្នែងត្រូវជួយមេដាបេដាវិញទៅតាមទូនីតិភារកិច្ចអូអ្នកមន្ត្រីរាជការក៏ខ្នះខ្នែងទៅតាមទូនីតិភារកិច្ចរបស់ខ្លួនទៅតាមទូនីតិនឹងឲ្យបានល្អប្រសើរក្នុងការងារកុំខ្ជិលច្រអូសកុំតម្រន់កុំខ្លាចពិបាកកុំអីទៀតកុំចាំចាប់កំហុសគេហើយចាំតែយកផលប្រយោជន៍ឯការពិបាកឲ្យទៅគេឲ្យខ្លួនឯងចាំតែយកមុខមាត់នោះមិនត្រឹមត្រូវទេត្រូវខ្នះខ្នែងជួយគ្នាគ្រប់បែបយ៉ាងការរត់ទទួលទានចឹងដែរក៏ត្រូវខ្នះខ្នែងជួយគ្នាអ្វីដែលអាចជួយបានផ្ដល់ភាពជោគជ័យនិងភាពកក់ក្ដៅជំនឿជឿជាក់ឲ្យគ្នាទៅវិញទៅមកកុំមានកំណត់ចាំមើលបំណាំគ្នានោះព្រះអង្គឲ្យខ្នះខ្នែងជួយគ្នាតាមទូនាទីភារកិច្ចហើយនឹងខ្នះខ្នែងជួយគ្នាទៅតាមអីលទ្ធភាពដែលអាចជួយបានដោយផ្ដល់ជំនឿទុកចិត្តដល់ផ្ដល់ភាពកក់ក្ដៅដោយផ្ដល់អីផ្ដល់សេចក្តីសុខនិងប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហ្នឹងព្រះអង្គជួយជ្រោមជ្រែងគ្នាអាការខ្នះខ្នែងហ្នឹងហើយបើខាងធរអាវិញមិនមិញនេះនិយាយឧទាហរណ៍ខាងផ្លូវលោកតែបើខាងធរវិញមិនធរខ្នះខ្នែងជួយឥឡូវធ្វើបុណ្យបុណ្យកឋិនបុណ្យផ្កាមកយើងតែអំពាវនាវចែកសម្បត្តិបុណ្យជួយគ្នាខ្នះខ្នែងអកក្រាលកតេលអករៀបចំក្រេទេសអករៀបចំតុម្ហូបអាហារទទួលភ្ញៀវអានឹងខ្នះខ្នែងជួយហើយបើបុណ្យសពវិញអកខ្នះខ្នែងចាត់ចែងកម្មវិធីសពយ៉ាងម៉េចបើដូចនៅស្រុកស្រែចំការអកទៅរកជួយទៅកាត់អីធ្វើមឈូសអកធ្វើដើមចេកឆ្លាក់មិនអីមិនធ្វើមេនសម្រាប់បូជាអីគេថាខ្នះខ្នែងជួយគ្នាគ្រប់កិច្ចការពេលមានទុក្ខធរៈញ៉ាពេលមានទុក្ខធរៈអត់ទុក្ខធរៈក៏ជួយគ្នាបានដែរដើម្បីឲ្យរុងរឿងឲ្យជោគជ័យទៅទាំងអស់គ្នានេះខ្នះខ្នែងជួយគ្នានេះសំខាន់ណាស់ព្រះអង្គឲ្យមានធម៌ហ្នឹងគេថាធម៌សម្រាប់សាមគ្គីការកាសខ្នែងការដែលអបិជាយនវិយវិជ្ជៈនេះគឺជាធម៌ដែលធ្វើឲ្យមានភាពសាមគ្គីរុងរឿងផ្សារភ្ជាប់គ្នាដូចខ្ញុំនិយាយថាទឹកនឹងទូកអញ្ចឹងឲ្យផ្សារភ្ជាប់ចឹងកុំគេទុកគេខ្វល់គេស្លាប់នៅចិត្តទាំងអង្គុយធ្វើងើយអត់ទៅចូលរួមចែករំលែកទុកគ្នាអត់ទៅចូលរួមជួយគ្នាព្រោះអ្នកដែលបាត់បង់គ្រួសារគឺថាសោកសៅតក់ស្លុតរនឹកអីអត់ឃើញទេបើកូនបាត់ម្ដាយឬម្ដាយបាត់កូនទេគេថារនឹកអីអត់ឃើញអញ្ចឹងទៅជួយគ្នាទៅដើម្បីបុណ្យកុសលហើយអ្នកដែលមានទុកកាលណាគេជួយគឺគ្នាកក់ក្ដៅណាគេសប្បាយគ្នាសប្បាយចិត្តណាពេញចិត្តអញ្ចឹងគេឃើញយើងសាងអំពើល្អទៅរកគេគេក៏ប្រឹងប្រែងសាងអំពើល្អមកយើងវិញដែរ នឹងឯងជាធម៌សាមគ្គីដែលព្រះអង្គឲ្យវិជាវិជ្ជៈអបច័យណៈគឺជាធម៌សាមគ្គីដែលនាំឲ្យរស់នាំឲ្យមានសេចក្តីសុខណាយើងត្រូវគិតពីទូនីតិភារកិច្ចរបស់យើងជាមនុស្សម្នាក់ត្រូវធ្វើអ្វីខ្លះសំខាន់ណាស់កូនកូនទៅរៀនអមិត្តភ័ក្តិត្រូវខ្យល់កឬក៏មានជំងឺអីរាករូសអីយើងជួយគ្នានេះជួយគ្នាទៅអបើថាគ្នាភ្លេចបិចឬភ្លេចសភៅអត់ជួយគ្នាទៅដែលខ្នះខ្នែងជួយអ្វីដែលអាចជួយបានឥឡូវទៅណាឃើញចាស់ជរាគាត់យូរអីកាន់អីឬគាត់ឆ្លងផ្លូវខ្នះខ្នែងជួយគាត់ឲ្យវាជិះឡានក្រុងណាត្រូវខ្នះខ្នែងដឹកដៃគាត់ឡើងមកហើយរកកៅអីជូនគាត់អង្គុយទៅអ្នកណាដែលក្មេងអង្គុយកៅអីបើអត់កៅអីទេក្រោកឈរជូនមនុស្សចាស់អង្គុយទៅនឹងឯងជាធម៌ដែលពុទ្ធចំចាស់សម្ដែងឲ្យយើងប្រតិបត្តិដើម្បីបានបុណ្យទាំងយប់ទាំងថ្ងៃគ្រប់ពេលវេលាទាំងអស់ដែលអត់អស់លុយទេគឺអំពើល្អនេះឯងជាទានអត់អស់លុយទេណាជាទានបារមីមួយដែរវាយើងជូនលុយគាត់ជូនម្ហូបអាហារគាត់នោះជាទានមួយហើយតែអំពើល្អទាំងនេះក៏ឈ្មោះថាទាននេះអបច្ច័យនវិយវិជ្ជៈនេះឈ្មោះថាជាទានដោយអំពើល្អដោយចិត្តល្អនេះឯងចិត្តជាពូជនេះឯងចិត្តជាពូជចិត្តល្អនេះឯងជួយមនុស្សបានគ្រប់ពេលវេលាទាំងអស់បើចិត្តអាក្រក់ហើយជួយអ្នកណាកំកើតដែរព្រោះអីវាធុញថប់វាអត់ចង់ធ្វើហើយតែអីតោះតើយកម្រោះកម្រើយអាត្មានិយមខ្លាចបបាក់ខ្លាចនឿយខ្លាចមិនចេះជាប់ទេអាខ្លាចហ្នឹងគេមានទុកលំបាកទៅជួយគេខ្លាចបបាក់ខ្លាចនឿយខ្លាចវាចេះវាចោះឯណាឯណីដោយសារតែចិត្តទើសតល់ហ្នឹងចិត្តអត់មេត្តាអត់មានការបង្អោនចិត្តទៅអាណិតអាសូរគេទេនោះគឺធ្វើដូចជាមិនដឹងមិនឮមិនឃើញចុះពេលដែលយើងមានទុកវិញសួរថាយើងវិញដែលមានទុកលំបាកដូចគេអញ្ចឹងតើចង់ឲ្យគេមកជួយអត់ចង់ឲ្យមនុស្សមកចោមរោមដើម្បីខ្នះខ្នែងជួយកិច្ចការជាមួយគ្នានឹងអត់ខ្ញុំជឿថាប្រកាសជាចង់ហើយបើកូនខ្លួនឯងស្លាប់ឬក៏ម្ដាយខ្លួនឯងស្លាប់ឬខ្លួនឯងមានទុកទោសដោយប្រការណាគ្រោះថ្នាក់ចរាចរណ៍ពិការដោយប្រការណាចង់ឲ្យគេជួយដូចតែគ្នានឹងអញ្ចឹងអ្នកមានទុកក៏ចង់ឲ្យជួយអញ្ចឹងយើងបើចង់ឲ្យគេជួយយើងយើងត្រូវចេះជួយគេខ្នះខ្នែងជួយគេទៅណែខ្នះខ្នែងជួយគេទៅម្ដងម្នាក់ទេទុកធរៈនោះចឹងអាភាពខ្នះខ្នែងជួយទៅគេនឹងផ្ដល់ភាពកក់ក្ដៅឲ្យគេផ្ដល់ភាពសុខសាន្តឲ្យគេនឹងឯងដែលយើងបានសុខមកវិញបានពួយកក់ក្ដៅមកវិញបានគេស្រឡាញ់គ្រប់មកវិញណាកូនត្រូវចាំមកបដោះពូជណាបានពូជនឹងបានន័យថាវិជាវិជ្ជៈអបច្ច័យណៈឬក៏បញ្ញកិរិយាវត្ថុទាំង10នេះគឺជាការដែលកសាងខ្លួនឯងនេះឲ្យទៅជាមនុស្សម្នាក់ដែលអីមានឧបនិស្ស័យខាងបុណ្យកុសលខាងអំពើល្អហើយបុណ្យកុសលនេះឯងឧបការៈឲ្យកូនអាចចម្រើនសមាធិវិបស្សនាបានសម្រេចគឺបានដល់រូបឈានអរូបឈានទៀតនោះអញ្ចឹងកូនត្រូវយល់ចូលចិត្តថាបើសន្សំពូជណាពូជនោះនឹងដោះដាលទៅតាមពូជនឹងឯងដាំក្រូចបានក្រូចដាំស្វាយបានស្វាយបើកូនដាំអាឈើអាក្រក់មានខ្ញែជាដើមនឹងវារោលគេហ្នឹងគឺពូជនឹងវារោលមកយើងវិញហើយណាបើកូនដាំដើមខ្ញែដែលវារោលគេរោលឲ្យគេលមាស់ក្តៅក្រហាយហ្នឹងអាពូជហ្នឹងមកយើងវិញហើយវាឲ្យយើងក្តៅក្រហាយរោលរាលដូចគ្នាអញ្ចឹងដោយសារបាបកម្មហ្នឹងឯងអញ្ចឹងកូនចាំបដោះពូជណាបានពូជហ្នឹងអញ្ចឹងព្យាយាមបដោះពូជទៅបញ្ញករវត្ថុទាំង10នេះជាទីតាំងបំពេញបុណ្យកុសល10ប្រការនេះសម្រាប់បដោះពូជមនុស្សដែលល្អប្រសើរបដោះពូជមនុស្សខ្លួនជាមនុស្សចិត្តជាមនុស្សនិងពូជជាមនុស្សចិត្តជាទេវតាអត់បដោះពូជទៅធ្លាក់នរកពូជខ្លួនជាមនុស្សចិត្តជាដេរឆានឬខ្លួនជាមនុស្សចិត្តជាប្រែតទេអញ្ចឹងកូនមើលឲ្យមែនទែនជីវិតយើងរស់នៅស្រឡាំងកាំងហ្នឹងកុំទុកចោលអត់ប្រយោជន៍ព្យាយាមបដោះពូជហ្នឹងឲ្យបានកុំខ្ជិលមនុស្សខ្ជិលច្រអូសមនុស្សរុញរាមនុស្សអីមនុស្សខ្លាចពិបាកមនុស្សអត់មានការព្យាយាមអត់ធន់មនុស្សអត់ភាពរឹងមាំទន់ជ្រាយអូយអានេះធ្វើមិនកើតទេអូអានោះខ្ញុំមិនចេះទេស្អីឡើយខ្ញុំមិនចេះទេអូខ្ញុំនឹងធ្វើមិនកើតទេដាក់ខ្លួនឯងទន់ដូចបបរឲ្យធ្វើអីកើតនេះវាដូចបបររាវឬក៏បបរឈ្មោលវាទន់ហើយតើទៅធ្វើអីកើតអញ្ចឹងបដោះពូជមិនពូជទន់ជ្រាយពូជដែលអត់រឹងប៉ឹងជាពូជមនុស្សអន់ណាបងសម្ដែងថាធေါ်ថោកទាបពូជមនុស្សអន់ចឹងកុំកូនកុំបដោះពូជអន់រឹងប៉ឹងឡើង ព្យាយាមកសាងខ្លួនឲ្យបានរឹងប៉ងប៉ឹងឡើងបុណ្យនេះជាទីពឹងយើងមិនតាន់ដល់ព្រះអរហន្តអរហន្តអីណាទេកូនចៅប្រុសស្រីនៅក្នុងបឋិជនដែលត្រូវទទួលរងអីរងវិបាករបស់កម្មដែលខ្លួនធ្លាប់សាងធ្លាប់មានប្រពន្ធមានប្តីនិងមានប្រពន្ធមានប្តីទៀតហើយសន្សំពូជនឹងមកហើយទទួលយកពូជនឹងហើយត្រូវមានកូនប្រុសកូនស្រីត្រូវទទួលទុកលំបាកដោយសារមានកូនមានចៅអីនឹងទៀតពេលតទៀតហើយអញ្ចឹងទៀងនៅក្មេងនេះកូនត្រូវប្រឹងរៀនយកចំណេះវិជ្ជាខ្លួនឯងនេះព្រះអង្គឲ្យពូជបញ្ញាណាមិនព្រះអង្គតែថាមិនអញឯងកុំប្រកាន់នេះបើចង់ឲ្យថាយើងកុំឲ្យវាសុបទ្រុបនឹងជាមួយនឹងពេកណាសុបទ្រុបនឹងរឿងរ៉ាវអត់អបមង្គលហ្នឹងយកអារឿងអាក្រក់ទាំងឡាយមកដាក់ក្នុងចិត្តឲ្យវាសាំញ៉ាំរញ៉េមរញ៉ាមសុបទ្រុបឧបទ្រុបចង្រៃនៅក្នុងចិត្តឲ្យលះទៅកុំឲ្យប្រមូលយកមកទុកប្រមូលទុកអាមិនល្អនោះតែបើបុណ្យប្រមូលទុកចុះណែបើបុណ្យប្រមូលទុកចុះកូនធ្វើបុណ្យហើយក៏នឹកឃើញបុណ្យរឿយរឿយកូនកសាងប្រាសាទនេះម្ចាស់កម្ពីបត្រៃបិដកនេះកូនកសាងមហាប្រាសាទដាក់បត្រៃបិដកកសាងព្រះច្លាមចេតិយនេះកសាងវត្តអារាមនេះកសាងពុទ្ធស្ថាននេះណាកំពុងតែរៀបចំកសាងបដាបដាតទៀត84000ព្រះអង្គនោះអានឹងជាបុណ្យកុសលកូននឹកទៅកូននេះដោយពុទ្ធបរិស័ទដល់គាត់អញ្ជើញមកទៅលើកមុនគាត់ទៅអញ្ជើញមកនៅព្រៃមកដបងទីត្រូវវាចព្រៃបចុះធម្មសាលាដបងសិតតែព្រៃឥឡូវមកឃើញប្លែកឃើញល្អឃើញស្អាតអីចឹងទៅគាត់ជ្រះថ្លារីករាយអញ្ចឹងនឹកឃើញអានឹងទៅមកឃើញប្រាសាទខ្ញុំចេះថាណែអនុមោទនាយកទាំងមូលទៅយកទាំងប្រាសាទទាំងមូលនឹងមើលសម្លឹងឲ្យឃើញច្បាស់ក្នុងភ្នែកទៅហើយអនុមោទនាបត្រៃបដកជាង1000ផ្ទាំងនៅក្នុងនឹងសិនទៅហើយនោះកំពុងសង់ប្រាសាទទី2ទៀតហើយដាក់បត្រៃបដកជាង1000ទៀតហើយកំពុងចានោះប្រាសាទទី3នោះកំពុងត្រៀមធ្វើទៀតហើយអញ្ចឹងនឹកឃើញថាបើយើងរស់មិនតាន់ប្រាសាទទី3នឹកឃើញប្រាសាទទី1យកបុណ្យនឹងទៅជាមួយសិនទៅណាយកបុណ្យនឹងទៅជាមួយសិនទៅនឹកឲ្យរឿយរឿយចុះបុណ្យតែបើបាបមិនបាច់នឹករឿយរឿយទេអញ្ចឹងព្រះអង្គឲ្យតម្លាក់ចុះណាតម្លាក់ចុះនៅបាបអកុសលទាំងឡាយកុំឲ្យសន្សំទុកក្នុងចិត្តអញ្ចឹងកូនមានទូនាទីភារកិច្ចគិតគិតពីបុណ្យកុសលនឹងឲ្យបានច្រើនហើយធ្វើបុណ្យអំពើល្អឲ្យបានច្រើននៅក្នុងបញ្ញករវត្ថុទាំង10ហ្នឹងមានទានមានសិលមានភាវនាមានអីអបជាយនៈវិយវិជ្ជៈបត្តានមោទនាចែកបុណ្យជូនបុណ្យអត់មោទនាបុណ្យនេះសិតតែជាអំពើល្អជាកុសលធម៌ដែលត្រូវបណ្ដុះក្នុងចិត្តទាំងអស់ដំបូងទីនេះហើយតែកុសលធម៌ចាប់ផ្ដើមដំបូងទីចឹងកូនទៅផ្ដើមសន្សំពូជដំបូងទីនេះឲ្យហើយឧបការៈទៅកុសលធម៌ថ្នាក់ខ្ពស់ខ្ពស់ទៀតមានសិលសមាធិបញ្ញាឥឡូវកូនសន្សំពូជទានសិលភាវនានេះសិនពូជសិលភាវនានេះឧបការៈឲ្យសិលសមាធិបញ្ញាអញ្ចឹងកូនត្រូវខ្នះខ្នែងកិច្ចការទាំងអស់ហ្នឹងឆ្លៀតឱកាសកូនធ្វើការងាររកឥឡូវកំពុងរៀនសូត្រឬក៏អ្នកណាកំពុងតែរកទទួលទានស្វែងរកទ្រព្យឆ្លៀតឆ្លៀតយកបុណ្យអមជាមួយព្រោះជីវិតអត់ទៀងទេមិននឹងស្លាប់ថ្ងៃណាហើយបើជីវិតមិនទៀងយើងឃើញទាំងអស់គ្នាមិនមែនអត់ឃើញទេព្រះអង្គសម្ដែងមិនអញ្ចឹងទេអ្នកខ្លះទៅបាន2ឆ្នាំស្លាប់ក៏មាន10ឆ្នាំក៏មានខ្លះទៅបាន5 10ឆ្នាំបងសប្បាយតិចស្លាប់ក៏មាន30 40 50ខ្លះបាន100អញ្ចឹងទៅអញ្ចឹងស្លាប់បដាបដាយើងឃើញច្បាស់ក្នុងភ្នែកហើយអញ្ចឹងកុំប្រមាថកុំធ្វេសប្រហែសកុំគិតថាអញមិនអីទេមិនអីទេស្រាប់តែអីភ្នែកសរនឹកបុណ្យមិនឃើញវាអត់បានធ្វើបុណ្យផងរនឹកអីកើតមានតែបាបអកុសលមកបង្ហាញមុខមានតែភាពក្តៅក្រហាយមកបង្ហាញនៅក្នុងចិត្តឲ្យចិត្តនឹងវឹកវរល្អក់កករកអ្វីទីពឹងអត់បានទេតែចិត្តល្អក់កកចុះក្រោមមកអត់មានឡើងលើទេទោះបីអ្នកណាអុជធូបទៅសុំទៅសុគតិភពសុំឲ្យទៅកើតឋានសួគ៌ទៅកន្លែងសុខអត់ទៅរួចទេគេអុជធូបប្រមាណ100ប្រមាណ10000នាក់ក៏ដោយក៏ទៅមិនរួចដែរព្រោះមិនមានអ្នកណាឲ្យយើងក្រៅពីខ្លួនយើងឲ្យចាំឲ្យច្បាស់ណាយើងជាអ្នកឲ្យទៅក្រោមឬទៅលើទៅទុគតិឬទៅសុគតិយើងជាអ្នកឲ្យកូនចឹងឆ្លៀតទៅកុំចាំចាស់នោះវាស្លាប់មុនចាស់ធ្វើល្មិចទៅណែកូនចៅប្រុសស្រីឆ្លៀតណាកូនឆ្លៀតណាជីវិតនេះមានប្រយោជន៍ណាស់សម្រាប់កសាងជីវិតដ៏ល្អជីវិតនេះមានតម្លៃណាស់មានធម៌ពលណាស់មានឥទ្ធិពលណាស់មានសក្តានុពលណាស់ព្រោះមានឧបនិស្ស័យពីអតីតសាងមកបានប៉ុណ្នេះហើយកើតជាមនុស្សប៉ុណ្នេះហើយយើងមានលទ្ធភាពសាងពូជថែមល្អប្រសើរជាងនេះទៀតយើងមានលទ្ធភាពឲ្យខ្លួនឯងផ្ដល់ច្រើនជាងនេះទៅទៀតនៅក្នុងគណៈដែលយើងបានស្ដាប់ធម៌ប្រតិបត្តិធម៌តាមព្រះអង្គសម្ដែងទានសិលភាវនាហើយនឹងឧបការៈទៅសិលសមាធិបញ្ញាកូនត្រូវប្រឹងប្រែងកូន មិនអាចថាកូនឯងទៅធ្វើអីទៅបន់ស្រន់ស្អីទៅសុំស្អីពីណាបានក្រៅពីខ្លួនឯងឲ្យខ្លួនឯងទេនោះគ្រាន់តែលើកទឹកចិត្តឲ្យកូនមានសង្ឃឹមតិចបន្តួចទៅបន់ឬក៏ទៅស្អីឬខ្លះទៅលងលក់លើយទៅជាមួយនឹងគ្រូទោះទាយអីណាមុនអាគមអីណានេះកុំអត់ប្រយោជន៍ទេបើសិនជាគ្រូមុនអាគមនៅប្រកែម្លេះសំធ្វើសទ្ធិខ្លួនឯងបាត់ហើយមិនទៅអត់ទ្របចឹងទេត្រូវយល់ចំណុចហ្នឹងណាបើមុនអាគមនោះវាប្រកែគ្រូនឹងប្រកែគាត់ធ្វើឲ្យនោះបងប្អូនកូនចៅគាត់នោះសេដ្ឋីមហាសេដ្ឋីមហាសាលទាំងអស់បាត់ហើយហើយក៏គ្រូមុនអាគមនឹងមិនមែនចង់នៅលទេអតទៅនៅព្រៃទៅនៅអត់ដើរបោកប្រាស់គេដើម្បីបានលុយនឹងទេបើប្រកែមែនធ្វើខ្លួនឯងឲ្យទៅជាអ្នកមានបាត់ណាហើយឆ្លើយមិនថាកបិតមិនអាចចិត្តដងឯងបានមិនមែនទេណាឲ្យតែចិត្តនេះវាល្អប្រសើរវាវិចិត្រទៅហើយប្រចិត្តនេះឯងមានអំណាចចិត្តវិចិត្រខ្លួនឯងបានណានេះចិត្តយើងនេះខ្លាំងប៉ុណ្ណឹងមានអ្នកណាខ្លាំងជាងទៀតចិត្តរបស់យើងនេះអាចវិចិត្រចិត្តខ្លួនឯងបានចិត្តនេះវិចិត្រខ្លួនឯងគឺត្រង់ណាវិចិត្រឲ្យចិត្តខ្លួនឯងទៅក្នុងកាមាវចរៈចិត្តក៏បានរូបាវចរៈចិត្តក៏បានអរូបាវចរៈចិត្តក៏បានវិចិត្រខ្លួនឯងនេះទៅជាចិត្តកុសលក៏បានចិត្តជាអកុសលក៏បានណាជាកុសលក៏បានអកុសលក៏បានជាកិរិយាចិត្តក៏បានណាវិចិត្របានទាំងអស់នេះដែលកូនឯងទៅជឿគេទាយអីថាត្រូវចេះចុះវាផ្សំនឹងបុណ្យខ្លួនឯងផងទេកំពុងតែឈឺឈឺវិចិត្រអស់ឈឺទៅហើយទៅរកគេទៅគេប្រោះទឹកអីឲ្យបន្តិចតួចទៅហើយតាមពិតមកផឹកថ្នាំដដែលហ្នឹងមិនមែនចោលថ្នាំឯណាមកផឹកថ្នាំព្យាបាលថ្នាំវាជាទៅទៅគ្រូនោះប្រកែបើប្រកែមែនណាគ្រប់គ្នាទៅរកគ្រូនឹងជាទាំងអស់គ្នាបាត់ហើយមិនមែនខ្លះជាខ្លះអត់ទេអ្នកដែលអត់មានបុណ្យទៅវាអត់ដដែលហ្នឹងហើយអូទោះទេវាត្រូវខ្លះហើយវាមិនអត់សោះទេតិចតួចប៉ុន្តែវាមិនមែនជាកត្តាសំខាន់សម្រាប់យើងទៅជឿងប់ដែលអត់គិតអ្វីនោះទេនេះខ្លួនឯងនេះដែលឲ្យបុណ្យខ្លួនឯងឲ្យជោគវាសនាខ្លួនឯងឲ្យល្អអាក្រក់ខ្លួនឯងឲ្យសុខឲ្យទុក្ខខ្លួនឯងចិត្តនេះគេឲ្យសុខឲ្យដល់ចិត្តខ្លួនឯងចិត្តមួយទៀតគេឲ្យទុក្ខដល់ចិត្តខ្លួនឯងចិត្តជាកុសលនិងអកុសលពីរហ្នឹងឯងចឹងកូនចៅប្រុសស្រីគិតណាកូនណាខ្នះខ្នែងឡើងប្រឹងប្រែងបំពេញបុណ្យកុសលអំពើល្អឲ្យបានច្រើនដើម្បីបានរួចផុតចាកទុក្ខទាំងអស់គ្នាហើយសូមកូនប្រុសស្រីព្យាយាមសាងអំពើល្អកសាងជីវភាពគ្រួសារបានល្អចូលរួមកសាងប្រទេសជាតិឲ្យរុងរឿងសាមគ្គីគ្នាបានល្អចូលរួមកសាងពិភពលោកឲ្យរួចផុតពីសង្គ្រាមអាក្រក់អាក្រីសពថ្ងៃនេះពីអាវុធសម្បល័យលោកនេះដោយធម៌មេត្តានាំនាផ្សាយបុណ្យនិងផ្សាយមេត្តាទៅដើម្បីសុខទាំងអស់គ្នាក៏ណាសូមអនុមោទនាបុណ្យ។